ซูตามตรงแล้วแม่ดอกมาดอกมีอะไรนักบอลถนนอ่ะเกิดนักตันนี่ประหารจะเคาะจัดคลังให้ได้เหมือนพร้อมสลับสมัยแม่ดอกตั้งปีดับวงเมาเนาะแต่เข็มกึ่งทางบอลถนนคือคุยจัดจานจีหรือก็ก่อนอื่นสลายบอลเสนอคลังเติมความต้องการจัดบ้างตัวกันนะโอ้ ก็การกระดับขยมมีลอนมากินคลังไปยังไม่ได้ในที่ดอกถนัดนี้แต่หายนะลูกถนนนี่ขมิ้นเพลย์มิ้นจัดเอาใส่เหมือนนุ่นเทียดเต้ทุกวันจะทรมสลันกันได้ตายเป็นนี่ประหารจะชกสลันบัดตาหายไม่ได้เจอเจ้านะ จังไฮเรื่องอะไรกันร้องเพลงเต้ยเรื่องอะไรกันเดินมันรู้เยอะมันโกนะตักตะไดมันรู้ตรองเรื่องอะไรตักอ้อนเต้ยในนี้สิฮัดไอ้ก้อนไหนนี้มันได้เจ๊ครั้งจมูกจมซ้อนจมมันนั่งได้นี่ปะฮัดจิกยม นี่นาเตียเปิดเมนต์แต่นี่ตีปัดอ่ะ ให้มีกายนี่ไม่ก็ส่วนจังคานจุกเนี่ยอยู่เฮยมาสัวสกตกมันติดก็มาได้นี่จำลายไอ้เตอจ่าจ่าเอาเฮยนี่อัดเมนเนี่ยในชลุ่มมวยขยมปิดจะอัดสกหลังนะให้ลูกครูเตยพนมเป็นอัดเซอร์เมียนสิกระไดสกสบายยังเท่บ้านจีมกดิขมายไหมลูกครู
ខ្ញុំអត់មានឈឺស្កាត់អីទេណែមិនកើតទេត្រូវតែរកអីធ្វើលោកគ្រូត្រូវតែទៅបរៀនក្មេងនៅក្នុងភូមិឲ្យវាចេះសំដែងនេះតាមគំនិតផោះឲ្យសំឡូតវាមិនចង់ឲ្យបាត់បង់ប្រពៃណីរបស់យើងហើយខ្ញុំនេះក៏វាឈឺក្បាលដល់តែមនុស្សចិត្តត្រជាក់ដោយលោកគ្រូបានបង្រៀនទៅបានល្អសំឡូតក៏បានបបួលខ្ញុំដែរប៉ុន្តែខ្ញុំពុកខ្ញុំគិតថាពុកគួរទៅទៅគាត់មកជាសង្ងំនៅផ្ទះហើយបានធ្នឹកទៅអង្គុយមើលផងបាទត្រូវហើយលោកគ្រូស្ដាយថ្មីដៃលោកគ្រូល្អហើយខ្ញុំគិតថាបើសិនជាលោកគ្រូចង់ធ្វើអ្វីតែតាមចិត្តលោកគ្រូដែលចង់ធ្វើខ្ញុំគិតថាលោកគ្រូនឹងសប្បាយរីករាយឡើងវិញណាលោកគ្រូក៏បានពុកអញ្ចឹងចាំចាប់ការងារពីចំការខ្ញុំនឹងឆាត់ត្រឡប់មកផ្ទះវិញណាពុកថានិតមើលតាផងឬអត់មិនខ្វល់ទេបងពុកទីប៉ាត់សុំផ្ញើពុកផងណាពូអូកុំរំអីក្មួយចាំពូជួយមើលពុករបស់ក្មួយឲ្យណាផងមើលហិចដៃនេះក៏វាយដែរហើយហិចម៉េចបរៀនស្អីទាំងអស់គ្មានដៃចាំទេអីឈរឲ្យត្រង់តិចអត់មិនបានឥឡូវណាដល់ហិចមិនទាន់មានប្តីផងឲ្យមកបរៀនក្មេងៗទាំងវងបែបនេះហើយនេះណាមនួនអីលោឡាស្អីអញមកក្មេងៗតាមមកផ្លែសោះជាបចៅគ្នានេះធ្វើស្អីកើតទៅក៏រឿងប៉ុណ្ណឹងធ្វើកើតផងកូនឯងនេះលោកគ្រូជើញមកខាងនេះមកលោកគ្រូតើខ្ញុំអាចធ្វើអីបានខ្លះទៅបើផ្នែករបស់ខ្ញុំមើលមិនឃើញផងអូលោកគ្រូពីការតែភ្នែកតាដៃជើងលោកគ្រូក៏អត់មានបញ្ហាជាពិសេសតើជាលោកគ្រូអាចស្ដាប់ឮចង្វាក់ភ្លេងអាចបរហាត់ក្មេងៗបានលោកគ្រូម៉េចកូនកូនជំរាបសួរលោកគ្រូជំរាបសួរលោកគ្រូល្អចឹងលោកគ្រូចាប់ដើមតែម្ដងទៅលោកគ្រូស្ដាប់លោកគ្រូណាកូនកូនទាំងអស់គ្នាយកចិត្តទុកដាក់សួស្ដីក្មេងៗទាំងអស់គ្នាចាំធ្វើតាមលោកគ្រូណាឥឡូវលើកដៃឡើងលើទាំងអស់គ្នាយើងប្រៀបដូចដៃរបស់យើងប្រៀបដូចជាដើមឈើមួយអញ្ចឹងពេលចាប់គេគឺប្រៀបដូចជាត្រួយណាហើយចេញមកជាស្លឹកស្លឹកហើយរីករីកហើយរោយយើងបត់ដៃចុះឡើងចុះឡើងយល់ទេចាំរាប់តាមលោកគ្រូណាអោះ1 2 3 4 5 1 2 3 4 5អាចធ្វើបានទេឥឡូវធ្វើបានកូនកូនត្រូវរាប់តែខ្លួនឯងណាអោះលោកគ្រូរាប់ពី3ចាប់ផ្ដើមណាអោះ1 2 3ចាប់ផ្ដើមអោះរាប់ឲ្យលឺលឺឲ្យលឺជាងនឹងទៀតទៀតគាត់តែរាប់ឲ្យលឺលឺធ្វើទៀតធ្វើទៀតធ្វើរហូតស្រីណោបងរៀនវ៉ៃស្គមមុនបន្តមកអូនជាអ្នកវាយស្គរហើយបងជាអ្នករាំចាញ៉ាំនំអូនWhy?
កតាទៅផ្ទះវិញលោកគ្រូលោកគ្រូចេញត្រឡប់ទៅវិញខ្ញុំដូចជាមិនសូវស្រួលខ្លួនទេលោកគ្រូមិនឃើញនៅល្អសោះឥឡូវលោកគ្រូមានបញ្ហាលោកគ្រូអត់សូវស្រួលខ្លួនលោកគ្រូគិតចង់ទៅណាមិញលោកគ្រូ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 អូលោកគ្រូអីលោកគ្រូខ្ញុំមកដូចរីរួមជ្រៀងវើលវើយហិញហើយរីអើយរីរីបដូរត្រនំស្មានបានសង្ឃុំអីលើទុកខំដល់ជប់ជ្រៅសេចក្ដីលឺសូពុកឯងមិនស្រួលខ្លួនអាសំឡូតឲ្យយើងមកប្រាប់ពូពុកខ្ញុំកើតអីទៅពូឬសូខ្យល់កូននៅផ្ទះទី8អកូនឯងពូអនុលោកគ្រូក៏រត់អីទេគាត់គ្រាន់តែខ្យល់ចាំបន្តិចណានៅផ្ទះណោះមានតែគេនៅអញ្ចឹងឲ្យគាត់សម្រាកនេះសិនទៅណាព្រោះចូលហេតុអីបានជាពុកខ្យល់ចាំបងសំឡូតបើហេតុជាការឈៀតក្តៅហ្នឹងអូនក្តៅខ្មោចយកស្អីខ្យល់ត្រជាក់ស្រួលសឹងស្លាប់ហៀខ្ញុំថាគាត់មកពីនិកនាងនៅច្រាមបែកទៅដឹងណាំនូនបងពីមុនណាខ្ញុំឃើញគាត់អង្គុយមើលនាងនៅណោះហាត់លបាំតរហូតណានេះហើយបើសិនជាខ្ញុំជាកោអកតញ្ញូទៅចោលពុកដូចជាវានោះបោកច្បាស់ជាក្រុមចិត្តអញ្ចឹងដែរហើយណែដូចជាឯងនេះបើទៅចោលផ្ទះពុតមែននោះពុកថែមកឲ្យដល់ប្រងទៀតឯណោះបងខំមកខ្ញុំខ្ញុំមិនគួរណាស់ឲ្យពុកមុខហាត់សោះហើយពូក៏មានអារម្មណ៍ថាខុសដែរក្មួយស្រីស្រីនោះបងស្រីនោះមកហើយចាំពុកខ្ញុំមកឲ្យពុកស្រីនោះជន់ពុកទៅផ្ទះវិញហើយក្រោយកុំឲ្យពុកមកកន្លែងហាត់របាំទៀតពុកមិនចង់ឮមិនចង់ដឹងអ្វីទាំងអស់គ្រូចាំពុកខ្ញុំជន់ពុកមកទីនេះទៀតហើយទៅផ្ទះយើងវិញណាពុកណាអើណ៎ណ៎ណ៎នេះឯងទៅណាដឹងថាឯងកំពុងតែធ្វើអីដែរអត់មានតែនឹកឃើញមកដល់ឪពុកឯងដែរអត់ទេនេះនៅគេបត់ទូរស័ព្ទតាំងពីម្សិលមិញតាក់ទងបាក់សោះហើយនេះມັນបារម្ភបន្តិចទេហ៎អូយលោកគ្រូប៉ែនគិតច្រើនខ្លួនឯងទៅដឹងមានស្អីទេស្រីណលបើកទ្វារស្រីណលស្រីណលាបើកទ្វារបើកបើកទ្វារទេលោកគ្រូប៉ែនទម្លុះចូលហើយណាអង្ការចាក់សោះចាក់សោះណាត់បងខ្ញុំអាចជួយមើលតាផងណាបានបងអូននោះតើលោកគ្រូគាត់យ៉ាងម៉េចដែរអូនគឺគាត់
គ្រូបន្តិចបន្តួចណាបងម៉ាយក៏មិនប្រមវិសាឆ្នាំក៏មិនប្រមលេគឺគាត់ចង់តែសម្រាមបើសិនជាស្អែកគាត់នៅតែមិនបានធូរស្បើយចាំមកនាំគាត់ទៅពេទ្យណានេះបងសំឡូតត្រូវមកលំបាកជាមួយហើយគឺដោយសារតែគេម្នាក់ហ្នឹងនេះបើសិនជាគេយកចិត្តទុកដាក់ជាមួយពុកតែបន្តិចអូណូស៊ីណូយើងទាំងអស់គ្នានេះក៏មិនដឹងតែគេកំពុងធ្វើអីដែរគឺគេកំពុងតែមានក្តីសុខណាបងសំឡូតព្រោះគេបានកម្ចាត់ពួកយើងចេញពីជីវិតគេនោះអីនេះបងសំឡូតនៅកាន់ជើងគេទៀតហើយខ្ញុំត្រឡប់មកវិញច្រើនថ្ងៃហើយគេក៏មិនតាក់តងមកទាំងគេដឹងហើយថាពេលវេលាដែលជួបពុកចុងក្រោយគេធ្វើឲ្យពុកឈឺចាប់ប៉ុណ្ណាពាក្យសុំទោសមួយម៉ាត់ដែលចេញពីវត្តគេក៏គ្មានដែរបងសំឡូតតែនៅកាត់អីឬក៏អត់ពេលនេះអាការៈរបស់គេបានធូរស្បើយច្រើនហើយហេតុអីក៏ធ្វើឈ្កួតឈ្កួតបែបនេះនេះត្រូវចោលលោកឋានន្តណាដឹងរឿងនេះនៅមកដល់ថ្នាក់នេះទៅហើយនេះនៅចិត្តអាក្រក់មិនព្រមមកជួបអូនសេរីនៅទេណាអាឡូថាម៉េចគេធ្វើអីលងងងបែបនេះតើវាពាក់ព័ន្ធអីជាមួយខ្ញុំដែរតើក្រែងគេលើអីហេតុតើតើខ្ញុំទៅវាមានប្រយោជន៍ដែរតើប៉ុណ្ណឹងបានហើយខ្ញុំប្រញាប់ទៅធ្វើការអេអ្នកណាគេធ្វើអ្វីដើម្បីទៀមទាចំណាប់អារម្មណ៍ទៀតហើយមែនទេនេះលោកថាណេតណាចាញ់ល្បិចគេទៀតហើយសង្ឃឹមថាលោកថាណុននេះប្រហែលជាមិនខ្ញុំមិនមែនជាបងថាណេតទេបើខ្ញុំនៅលងជឿអ្វីគេទៀតខ្ញុំពិតជាល្ងងខ្លាំងក្នុងខ្សែភ្នែករបស់គេបានលឺបែបនេះណាម៉ែដោះសុបាយចិត្តអញ្ចឹងលោកថាណុនប្រញាប់ទៅធ្វើការចុះកុំយកពេលវេលាទៅចំណាយជាមួយនឹងរឿងអត់ប្រយោជន៍អីបាទពុកមិនហូបនេះពុកទៅតែប្រសាបានអត់មកទេណាពុកពុកមិនឃ្លានពុកមិនចង់ហូបអីទាំងអស់ពុកបើពុកធ្វើបែបនេះពុកនឹងឈឺណាពុកបន្តដោយពុកទៅពុកមិនដឹងជារស់នៅដើម្បីអីទៀតទេហើយបានជពងនិយាយបែបនេះបើពុកមិននៅតើខ្ញុំរស់នៅជាមួយអ្នកណានេះពុកមិនបារម្ភពីខ្ញុំខ្លះទេហ៎ពុកពុកចង់ជួបស្រីនៅហេតុអីហេតុអីបានជាស្រីនៅមិនមករកពុកពុកពុកជប់គិតពីគេទៀតទៅពុកចង់ជួបស្រីនៅបងរបស់ឯងនាំបងរបស់ឯងមកជួបពុកបន្តិចមកណាពុកគេមិនមែនជាបងនៅរបស់យើងទេពុកពុកជប់គិតពីគេទៀតទៅណាពុកណាបើអីធ្វើឲ្យពុកប៉ុណ្ណឹងមិនបានចេញទៅហើយយកបបរនេះទៅផងពុកមិនហូបអីទាំងអស់
ដែលតកួរសុំអង្វរនេះ
ចាក់ចេញពីជីវិតរបស់ខ្ញុំទៅចេញទៅឆាប់ចេញទៅខ្ញុំមិនទ្រាំធ្វើអីឲ្យអ្នកណាបោកខ្ញុំបានទៀតនោះទេខ្ញុំមកនេះគឺចង់ក្រាបស្ទះសំទោសពុកបើសិនជាពុកអភ័យទោសឲ្យខ្ញុំ